មានសត្វខ្លាមួយហើយវារកស៊ីតាមទន្លប់វាលុះដើរទៅក៏ប្រទះនឹងសត្វគីង្គក់មួយកំពុងតែលោតផ្លត់ៗក៏ស្រែកសួរទៅថាយើសអាបងម៉ាងកាយេខ្លះហៅថាម៉ាងកាជាបងឯងដើររកអ្វីហ្នឹងគីង្គក់តបថាចុះបងខ្លាឯងដើររកអ្វីដែរខ្លាថាយើងដើររកស៊ីគីង្គក់តបយើងក៏ដើររកស៊ីដូចបងឯងដែរខ្លាថាចុះដើររកស៊ីអ្វីហ្នឹងបើបងឯងលោតម្ដងម្ដងបានមួយសុនដូច្នេះតើចាប់សត្វអ្វីនឹងបានគីង្គក់ក៏អួតអាត្មាប្រាថ្នាខ្លាកោតខ្លាយថាយើសទ្វីបើឃើញយើងលោតតិចៗដូច្នេះបើចង់លោតយ៉ាងណាក៏បានចង់ចាប់សត្វតូចក្តីធំប៉ុន្មានក្តីក៏បានទាំងអស់មិនចាញ់បងឯងទេខ្លាថាបើបងឯងពូកាយដោយសំដីថានេះយើងលោតប្រណាំងគ្នាពីត្រៃប្រែកម្ខាងទៅត្រៃប្រែកម្ខាងមើលបើបងឯងលោតឆ្លងដល់យើងនឹងជឿថាបងឯងពូកាយមែនគីង្គក់ជាសត្វមានប្រាជ្ញាគិតឃើញថាសត្វខ្លានេះតែងកាលណារៀបនឹងលោតតែងវត្តកន្ទុយទៅខាងក្រោយបើដូច្នេះឯងចាំខំកន្ទុយវាកាលណាវានឹងលោតទៅនោះទៅគីង្គក់តបទៅថាខ្លាចអ្វីបងខ្លាឯងបើចង់លោតពីត្រឹមណាទៅត្រឹមណាក៏បានដែរហើយយើងហ៊ានអើយបងឯងទៅឈរពីមុខយើងទៀតផងតែកាលណាយើងស្រែកថាហោត្រូវបងឯងលោតទៅចោះខ្លាចជាសត្វឆោតមិនអាចគិតដល់កំណត់គីង្គក់វានឹងខំកន្ទុយខ្លានោះសោះអាយខ្លួនទៀតក៏មិនបានគិតឃើញពីរបៀបខ្លួនដែលរៀបនឹងលោតទេនោះធ្វើអាការៈយ៉ាងណាដែលក៏ព្រមសន្យាឈរពីមុខគីង្គក់រីឯគីង្គក់កាលណាខ្លាមកឈរពីមុខឃើញពេលល្អហើយក៏ប្រាប់ថាបងឯងចាំស្ដាប់រីឯខ្លាអាឡេតាប្រុងត្រចៀកស្ដាប់ចៅឯកន្ទុយនោះទៅត្រង់ពីមុខគីង្គក់រួចហើយគីង្គក់ស្រែកថាហោះក៏ខំកន្ទុយជាប់ខ្លាលោតផ្លោតទៅភ្លាមដល់ត្រូវមកខាងមួងរុំពេចអំណាចកន្ទុយខ្លាវាស្ទើរមុននោះដោយទាំងគីង្គក់ទើផងដូចជាដុំដីដែលគេចោលឈឺដង្ហកធ្លាក់ហួទៅមុខខ្លាស្ទើរតែនឹងស្លាប់ខ្លាក៏មិនអាចដឹងបានប្រែប្រានទៅខាងក្រោយវិញស្រែកហៅថាបងម៉ាងកាយេអើយមកគីង្គក់ឆ្លើយគូកនៅឯនេះហើយខ្លាលើគីង្គក់ឆ្លើយពីមុខដូច្នេះក៏ថាបងម៉ាងកាយេពូកែមែនហើយប៉ុន្តែខាងការចាប់សត្វនោះយើងមិនតន់ឃើញរឹតបងឯងនៅឡើយបើដូច្នេះយើងនឹងចាប់សត្វសាកល្បងគ្នាទៀតគីង្គក់ក៏ព្រមហើយតបថាបងឯងទៅចាប់សត្វចោះហើយបានសត្វប៉ុន្មានប៉ុន្មានមកជួបគ្នានៅកន្លែងនេះយើងនឹងរាប់សត្វនោះមើលតើអ្នកណាច្រើនជាងខ្លាក៏ព្រមចេញទៅរកសត្វផ្សេងផ្សេងបានច្រើនឯគីង្គក់ក្រោយខ្លាចេញទៅនោះខំសង្វាតលោតទៅមិនដឹងនឹងទៅចាប់សត្វណាបានទេព្រោះធ្លាប់តែចាប់ជនលេននិងស្រមោចសងអាលោតបន្តិចទៅឃើញមានធៀងមួយដុំពនក្រាបសណ្ដែកក៏លេបធៀងនោះចូលទៅលោតបន្តិចទៅទៀតឃើញក្របអង្ក្រាមអង្ក្រាមមួយក៏ទៅទៀតបានជាង3មុខល្មមតែពេញពោះនោះរួចក៏ត្រឡប់វិញមកចាំខ្លាខាងទីដដែលវិញរីឯខ្លាកៅបើស្វែងរកសត្វបានសពគ្រប់ហើយក៏ត្រឡប់អែនឡើងដើមតាមសន្យាលុះមកដល់ឃើញគីង្គក់អង្គើចាំជ្រពុកពុកក៏សួរថាយើស្បងម៉ាងកាយេមកលឿនដល់ហើយគីង្គក់តបថាយើមកចាំឯងយូរណាស់ហើយហើយថាមើលបងខ្លាឯងបានប៉ុន្មានមុខរើសចេញមកមើលយើងនឹងក៏ត្រាខ្លារើសសត្វនានាជាច្រើនមុខប្រាប់គីង្គក់ឲ្យរើសចេញអស់ទៅប្រាប់ថាអស់តែប៉ុណ្្នឹងហើយបងគីង្គក់អើយរីឯចំណែករបស់ខ្លួនវិញឲ្យខ្លាមើលម្ដងទី1រែបញ្ចោនឈាមមកមុនខ្លាសួរថាសត្វអីបងគីង្គក់ថានឹងគេហៅថាគាំសមួយខ្លាស្ដាប់មិនបានក៏អង្វរថាគុំនិយាយបាលីបាគុកបងសូមប្រាប់ជាសម្រាយមកជប់គីង្គក់ប្រាប់ថានេះគឺគយរមាសខ្លាកៅថាយើខំទៅដល់រមាសផងទី2រើឆ្អឹងត្រីហើយស្ងាត់ចេញមកទៀត ខ្លាសួរថាសត្វអីសេះស្ដាកដូច្នេះបងគីងគោប្រាប់ថាភ្លុកដំរីសុខខ្លាថាអាណិតទៅកុំនិយាយបាលីបាគូធ្វើអ្វីគីងគោកថយអស់ប៉ុន្មាននាក់ម៉ែនៅច្រនមុខណាស់បងអាងចាំតែរាប់ចោះទី3រៃទម្លាក់គ្រាប់អង្ក្រេមអង្ក្រេមចេញមកខ្លាសួរថាសត្វអ្វីក្រហមផងខ្មៅផងដូច្នេះកេងគក់តបថាផ្មាអាក្លេខ្លាហៅថាភ្នែកអាខ្លាឯងខ្លាឮថាភ្នែករបស់ខ្លួនក៏ស្ទុះរត់ភ្លាមមិនហ៊ាននៅគៀងកក់ស្រីថាឈប់សិនឯងទៅណាចាំអញយកភ្នែកឯងស៊ីសិនខ្លារឹតតែភ័យខ្លាំងឡើងទៀតចេះតែរត់ទៅគៀងកក់ខំរត់តាមពីក្រោយលុះឆ្ងាយបន្តិចទៅស្រាប់តែប្រទះនឹងអណ្ដើកអណ្ដើកសួរថាបងម៉ាំងកាយេរត់ទៅណាគៀងកក់ថាបងជាបវែលខ្ញុំដេញតាមខ្លាវារត់ទៅមិញមិញបងប្រទះដែរឬអណ្ដាថាឃើញរត់ទៅហើយបើដូច្នេះខ្ញុំជួយតាមគីងកក់និងអណ្ដាក៏នាំគ្នាតាមដើរបន្តិចទៅឃើញខ្លាសងំពួនលើគុំឫស្សីអណ្ដាឃើញស្រែកទៅប្រាប់គីងកក់ថាវានៅនេះទេគីងកក់ថាបងឯងចាំនៅទីនោះចុះខ្ញុំនឹងឡើងទៅចាប់វាគីងកក់ខំឡើងតាមវលឹងនឹងម៉ាច់ឈើទៅបានពាក់កណ្ដាលតបុលឫស្សីស្រាប់តែរបួតដៃធឿលឺស្នូយតែប្រូបអណ្ដើកថាអឺបងគីងកោកគីងកោកថាខ្ញុំចុះមកបោយវ៉ាហ្នឹងទៅចង់វាតែម្ដងខ្លាលឺដូច្នេះក៏ស្ទុះរត់ទៅទៀតទៅឃើញដើមឈើមួយដើមធំក៏ត្រេកអរខំឡើងទៅសំងំមិនឲ្យសត្វទាំងពីរដឹងឯគីងគោកនិងអណ្ដើកខំតាមទៅបាត់ដានក្រោមដើមឈើនោះមើលលើឃើញឯខ្លាពូនក្រាបនៅលើមែកឈើក្រមាកខ្មាក់ខ្មាក់ទៅស្រែកប្រាប់គ្នាថាកនយើងវានៅនេះទេគីងកោប្រាប់ថាបងជាពវលឯងចាំនៅកុលនេះចោះខ្ញុំនឹងឡើងទៅចាប់វានៅឯលើគីងកោខំប្រឹងប្រវេប្រវែលឡើងទៅចិត្តប្រគៀកស្រាប់តែស្របបក់ឈើរបេះធ្លាក់ចុះមកដោយទាំងខ្លួនវាមកដល់ដីអណ្ដាលខឿងសួរថាម្ដេចដូច្នេះគីងកោថាយើងរលំដើមឈើនេះវិញឲ្យដួលមកនឹងចាប់អណ្ដើកក៏បោលបុគ្គលឈើនោះឮស្នូលតែប៊ូប៊ូប៊ូរួចគីងកបញ្ចេញសំឡេងឮសូរតែក្រឹបក្រឹបហើយស្រែកបន្តទៀតថារលំឈឺហើយខ្លាឮថាវារលំទទួលក្រឡេកមើលទៅលើឃើញពពករសត្វលឿនស្លែវស្មានថារលំមែនក៏ស្ទុះរត់ចុះទៅទៀតសត្វទាំងពីរចេះតែដេញតាមទៅឯខ្លារត់ទៅឆ្ងាយបានបើទះនឹងតាចាស់ម្នាក់ហើយធ្វើជាដើរចូលទៅសំពះតាចាស់នោះថាសូមឲ្យជួយយកអាយុខ្ញុំផងត្បិតគីងកកនិងអណ្ដើកវាដេញចប់ខ្ញុំនឹងប្រហារជីវិតតាចាស់តបទៅខ្លាថានៅចោះសើមអញជួយឯងឲ្យរួចពីស្លាប់កុំឲ្យអាគីងកអណ្ដើកធ្វើអ្វីបានយូរបន្តិចឃើញអណ្ដើកទៅដល់មុនខ្លាប្រាប់តាចាស់ថាអុញមកទៀតហើយតាតាចាស់ថាមិនអីទេបើខ្លាចណាស់ត្រូវខំសំងំឲ្យខ្លាំងខ្លាំងទៅខ្លារត់តែសំងំខ្លាំងឡើងខ្លាំងឡើងតាចាស់ចាប់អណ្ដើកនោះបានយកទ្របគួតអង្គុយឲ្យថាជាហើយចាំតែធ្វើដៃក្រួចសឹមស្ងោបន្តិចឃើញគីងគួកទៅដល់រួញខ្លាថាអាហឹមហើយវាប្រាថ្នាតែផ្នែកខ្ញុំទេតាចាស់ប្រាប់ថាបើឯងខ្លាចណាស់ត្រូវយកខ្សែចងស្នប់ផ្ទាប់នឹងចង្កេះតីខ្លាធ្វើតាមឯតាចាក់នោះគាត់ស្លៀកខោជើងធំធំពេកអង្គុយលើអណ្ដែតកំពុងតែពើងរកកក់កំបិតភ្លេចគិតប្រដាប់របស់ខ្លួនខាងក្រោមធ្លាក់ស្តោតនៅកណ្ដាលវាលគៀងគួកក្រឡេកឃើញប្រាប់ទៅអណ្ដែតថាបងជាពូវិលឯមើលខាងក្រោមអណ្ដែតក្រឡេកទៅឃើញប្រដាប់តាចាក់នោះទាំងអស់ក៏មានចិត្តអបព្រួយហើយក៏អើតក្បាលទៅក្នុងជើងខោខំក្រឹបដោយចង្កោមដោយត្រឹមកុលទៅទាំងអស់តាចាស់ដួលបាសជើងច្រោងគិនកុកស្រែថាទៅកនខឿនដួលមួយហើយខ្លាខឿនតាចាស់ដួលក៏ស្ទុះរត់ទៅដោយទាំងស្នប់នោះទៅផងគីងកោដេញតាមទៅជិតដល់មាត់ស្ទឹងមួយមានទឹកជ្រៅគីងគួកស្រែកឲ្យអណ្ដាកថាបងប្រយ័ត្នខំស្ទះគុំឲ្យវាលោតទៅក្រែងបាត់ដានខ្លាឬ ក៏លោតទឹកទៅក្នុងទឹកចូលក្នុងស្ទឹងទឹកហូរខ្លាំងក៏នាំខ្លាលិចស្លាប់ទៅ។